នំលម្អងចេកកាលពីមុនណាឲ្យតែចង់ហូបអីគ្រាន់តែចេញទៅមុខផ្ទះគឺថាអត់ខ្វះរបស់ញ៉ាំទេតែឥឡូវទោះតែរៀនធ្វើខ្លួនឯងហើយនំលម្អងចេកនេះដែរយើងអាចធ្វើបានពីររសជាតិឥឡូវនេះយើងមកធ្វើស្នូលសិនខ្ញុំមានស្ករត្នោត100ក្រាមហើយខ្ញុំដាក់ទឹកបន្តិចហើយយើងថែមអំបិលបន្តិចបន្ទាប់មកយើងកូរគ្រឿងយើងឲ្យបានរលាយសព្វគ្នាបន្តិចមកមើលថាស្ករយើងបានរលាយហើយខ្ញុំដាក់ដូងចំនួន170ក្រាមបន្ទាប់មកយើងកូរដូងហើយនឹងស្ករឲ្យបានដាច់ទឹកល្អបន្តិចមកទើបយើងចាក់ដាក់ចានឲ្យត្រជាក់សិនឥឡូវនេះយើងមកលាយទឹកសម្រាប់ធ្វើម្សៅវិញខ្ញុំមានទឹកធម្មតាចំនួន80ក្រាមហើយខ្ញុំប្រើអ្នកស្លឹកតើយយើងដាក់មួយដំណក់ទៅបន្ទាប់មកយើងកូរទឹកយើងឲ្យបានចូលសព្វគ្នាល្អបន្តិចមកបន្ទាប់មកខ្ញុំប្រើម្សៅអង្ករដំណើបចំនួន180ក្រាមហើយយើងដាក់អំបិលបន្តិចបន្ទាប់មកយើងកូរគ្រឿងស្ងួតយើងឲ្យបានសព្វគ្នាបន្តិចមកទើបខ្ញុំចាក់ទឹកចូលតែយើងអត់ចាក់ទាំងអស់តែម្ដងហើយយើងចាក់បន្តិចម្ដងបន្តិចម្ដងហើយយើងកូរយើងកូរឲ្យបានសព្វមកមើលថារៀងស្ទើរអីយើងចាក់ថែមបន្តបន្តមកបងប្អូនប្រើដៃច្របល់យើងច្របល់ឲ្យម្សៅយើងគឺថាបានសើមសព្វតែបងប្អូនកុំឲ្យវាសើមខ្លាំងពេកមើលថារៀងស្ទើរអីបងប្អូនអាចថែមទឹកបន្តិចទៀតបានរួចហើយយើងធ្វើតេស្តមើលយើងយកម្សៅមកច្របាច់នៅនឹងដៃហើយយើងសង្កត់ទៅវិញគឺម្សៅយើងផុសបានន័យថាម្សៅយើងគឺថាបានល្អហើយបងប្អូនមើលច្របាច់ទៅស្អិតណាគឺថាអត់ល្អឯឥឡូវនេះយើងមកដាក់ខ្ទះយើងឲ្យក្តៅសិនបន្ទាប់មកយើងយកកញ្ច្រែងសម្រាប់ត្រង់ដូងយើងយកមកដាក់រួយយើងយកម្សៅហ្នឹងយកមកដាក់រួយពីលើកញ្ច្រែងមកហើយយើងធ្វើវាជុំវិញអញ្ចឹងទៅហើយកុំឲ្យក្រាស់ពេកបងប្អូនយកមកក្រាស់មកល្មមហើយក៏កុំឲ្យស្ដើងពេកតែអញ្ចឹងគឺវាអត់ជាប់គ្នាទេយើងរួយឲ្យបានសព្វគ្នាយើងមើលថាមកសមល្មមមកបន្ទាប់មកយើងគ្រប1នាទីទៅពេលដែលយើងបើកមកម្សៅយើងរៀងផុសដាច់ពីគ្នាអញ្ចឹងបានន័យថាម្សៅយើងឆ្អិនហើយរួចហើយយើងដាក់ស្នូលពីលើមួយស្លាបព្រាបាយទៅមួយស្លាបព្រាបាយកន្លះហើយមកហើយយើងបត់ជា2ក៏បានបត់ជា3ក៏បានដែរអាស្រ័យលើបងប្អូនចូលចិត្តគឺថាងាយស្រួលមែនតែនបងប្អូនហើយរបៀបធ្វើម្សៅធម្មតាក៏យើងធ្វើដូចគ្នាដែរគ្រាន់តែយើងបដូរអត់ដាក់ពណ៌ឥឡូវនេះយើងបន្តធ្វើមួយទៀតមកតែបងប្អូនត្រូវជូតខ្ទះឲ្យស្អាតសិនកុំឲ្យវានៅម្សៅពេលដែលយើងដាក់ថ្មីទៀតណាយើងជូតខ្ទះឲ្យស្អាតទៅរួចហើយយើងដាក់ខ្ទះយើងឲ្យក្តៅហើយយើងបន្ថយភ្លើងនៅទូចកុំឲ្យខ្លាំងពេកបើមិនអញ្ចឹងទេគឺថាខ្លោចហើយយើងធ្វើដូចមុនអញ្ចឹងពេលរួយម្សៅហើយយើងគ្រប1នាទីបន្ទាប់មកយើងដាក់ស្នូលហើយយើងបត់យើងបត់ជា2ក៏បានបត់ជា3ក៏បានតែប៉ុណ្ណេះរួចរាល់ហើយបងប្អូនគឺថាងាយស្រួលមែនតែនហើយចំពោះរសជាតិណាបងប្អូនអាចបដូរបានបងប្អូនអាចដាក់រសជាតិអីក៏បានដែរអាស្រ័យលើបងប្អូនចូលចិត្តហើយឆ្ងាញ់ដូចគ្នាបើចង់បានរសជាតិធម្មតាយើងកុំឲ្យដាក់ស្លឹកតើយទៅយើងដាក់តែទឹកធម្មតាទៅគឺថាបានពណ៌សហើយតែប៉ុណ្ណេះរួចរាល់ហើយអរគុណសម្រាប់ការទស្សនា។